ទឹកទី1ទឹកទី1ទាត់ជើងក្រោមទាត់ជើងក្រោមទាត់ខាងលើទាត់សងមកវិញបាទបៃដៃ2ដៃ3ដៃ4ដៃអូយចាក់ជង្គង់មួយដៃអេចាក់ជង្គង់ថែមចូលទាត់មួយជើងរបស់បង្គោលឃីវបៃចូលក្បាលពោះបៃចូលធាក់ទល់មួយអើឆាក់ផុតវៃក្បាលពោះវៃក្បាលពោះសងទៅវិញចាប់ពវលចាប់ពវលអត់អីទេលែងចេញដើរចូលទាត់ជើងក្រោមមេកាប់ចូលមកដៃទៀតរបស់មេធីមបៃចូលក្បាលពោះមកដៃទៀតជង្គង់ជង្គង់វៃមកដៃវៃសងទៅវិញជង្គង់វៃមកដៃចូលក្បាលពោះអាយ៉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 ាបាទវៃបានមកជង្គង់ទេប្រគល់បន្តខនយូដើរចូលដើរចូលឆក់បានម្ដាយពីមង្គលខៀវទាត់មួយជើងវៃចូលក្បាលពោះទាត់កាត់វៃក្បាលពោះវៃក៏លើវិញចាប់កាច់បានអត់អត់បានទេអត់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 ទេបាទបាទលោកអញ្ញាកណ្ដាប្រាប់ថាស្ដាប់ណាស្ដាប់ណាបាទអាយ៉ាទៅហើយទៅហើយទាត់មួយជើងឆក់ម្ដាយទាត់មួយទៀតទាត់អូយកាប់ត្លាចអត់ចាប់ជើងទេវៃចូលតាត់មួយជើងកាត់មកវិញតាត់មួយជើងផុតក្តាប់ហើយអើយនេះកន្លែងនឹងបេះស្រួលណាមកដើរចូលពីបង្គោលខៀវវៃចូលក្បាលពោះនេះបង្គោលខៀវព្យាយាមចាក់ជង្គង់តែបង្គោលក៏បើបង្គោលក្រហមយំព្យាយាមវៃក្បាលពោះបោះជង្គង់មួយចាប់ជាប់បាទបាទដើរចូលទាត់កង់ស្មងកាប់ជើងវិញកាប់មកវិញអើយកាប់ជើងអើយបាទអត់អីទេទាត់មួយជើងជាប់ប្រាស់វាយក្បាលពោះណែមកដៃទៅមកដៃមកចាក់ជង្គង់បាទអូដើរចូលវាយក្បាលពោះរុញចេញវាយខាងលើវាយខាងលើចាក់ជង្គង់វាយខាងលើចាក់ជង្គង់អាដើរចូលធាក់ទល់មួយបោះជង្គង់ចាប់ចាក់សោកវាយម្ដាយទៅម្ដាយអេមួយមួយទៅមួយមកមួយទៅមួយមកមួយទៅមួយមកដៃវាយក្បាលពោះវាយក្បាលពោះវាយក្បាលពោះចាប់ទឹកទី1 and now round 1 ទី2 ដើរចូល round 2 ហើយយ៉ាអើឆាក់មួយពេលបោះជង្គង់អូយ8ប្រគល់បន្ត2ដៃ1 2 34 5 6 7 8ប្រគល់មកតខានីយូដើរចូលទាត់ជើងក្រោមទាត់មួយទាត់មួយវិញសងបែកមួយទាត់កាត់វាយក្បាលពោះចូលចាប់1 2 3ទាត់មួយជើងទាត់មួយជើងបោះជង្គង់